ជម្រាបសួរអស់លោកលោកស្រីខ្ញុំបាទឈ្មោះសៅផលរិស័យមកពីកូប្រេក្រេធីវសូលូសិនថ្ងៃនេះគឺជាថ្ងៃឡើង BNI Cambodia Eagle Chapter ហើយខ្ញុំបាទមានអារម្មណ៍រីករាយយ៉ាងខ្លាំងដោយបានក្លាយជាសមាជិកនៃ Chapter មួយនេះសូមលើកទឹកចិត្តម្ចាស់អាជីវកម្មទាំងអស់គ្នាឲ្យចូលរួមប្រើប្រាស់ប្រព័ន្ធ BNI ដើម្បីចូលរួមបង្កើតឱកាសអាជីវកម្មនិងរីកចម្រើនទាំងអស់គ្នា